យើងស្ដាប់តែអត់ប្រកាន់ ចរិតគេចូលចិត្តឲ្យពួកយកមកអង្គុយចាំលងរាប់ម៉ោងចិត្តចាប់មិនគាត់មក ពេលហៀឲ្យចេះហៅថតស្តុកអីហ្នឹងតែពិតពេលខ្លះខ្ញុំអត់រវល់ទេតែខ្ញុំនិយាយថាហៀអីរវល់អីរវល់អីខ្ញុំខ្ជិលទៅ វិញពេលខ្លះមុខគាត់គាត់អារម្មណ៍គាត់ដូររហូតម្ដងមុខកញើម្ដងមុខសប្បាយចិត្តតាមគាត់អត់តាន់ទេ ពេលខ្លះត្រូវថាចំចំថាមកមិនបាច់ប្រឆិតប្រឈៀងទេ ពេលទៅធ្វើការអីអត់ពេលទៅថតស្តុកថតអីហ៎ខ្ញុំថាខ្ញុំរវល់នៅតាមផ្លូវក៏ប៉ុន្តែខ្ញុំដេកចុចទូរស័ព្ទមកផ្ទះហ៎ ធ្វើការមួយហ៊ីហត់ទៅឬបើកលុយហ្មងឯងចប់2ខែមិនបានបើកឲ្យហត់ហ្មង ពេលហៀ request វីដេអូអីហ្នឹងដូចវីដេអូឡាលើកមុនហ្នឹងខ្ញុំនៅឃើញធ្វើដែរតែភ្លេចធ្វើដល់ពេលសុភីហៀអត់ទេបាននិយាយថាអត់ចង់ថ្ងៃកុំចេះនិយាយ ចេញមក ពេលទៅខ្ញុំក៏ថាអូយធាសំដាលេងចូលឆ្នាំតែពិតខ្ញុំខ្ជិលដល់ពេលហ្នឹងយេខាងខាង ខាង ខាងអត់ នឹងចាប់ទាំងអស់ ចាំបិទកាមេរ៉ាចាំនិយាយ តែពីខែពីកាល ចេះនិយាយលេងទៅគេថាលេងក៏អត់ប្រកាន់អាពាក្យហ្នឹងចេះនិយាយចោលហ្មង ឲ្យភ្លាមភ្លាមអត់អានខែថាចង់ថតអី មែនទេនោះនោះមកធ្ងន់នោះ អត់ចង់ថតចុចទូរស័ព្ទមួយថ្ងៃ អត់ចង់មកថតស្តុកទេ ចាំថាដេកចូលទូរស័ព្ទថាតាមផ្លូវហ៎ ចេញមែន បែបានចង់ចាញ់ខ្ញុំចេះ ឥឡូវឆែកមកមានឃើញវីដេអូវាអត់ មើលគ្នានេះគឺជាឈុតក្រៅឆាតាគ្នាធាអត់ប្រកាន់ទេមានណារៀបបិទកាមេរ៉ាគឺថាឲ្យថាឲ្យយកហ្មងណាគេអ្នកតាគ្នាណាអត់ភ្លេចទេណាអ្នកតាគ្នាជាមួយនឹងក្រែមចាអលក្លូរបស់យើងក្រែមចាអលក្លូរបស់យើងគឺមានពីរពណ៌មានជាមួយនឹងពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូកណាអ្នកតាគ្នាសំខាន់ពេលដែលលាបទៅក៏គឺផ្ដល់សំណើមបានមកបានល្អខ្លាំងមែនតើចាំមើលណា ធ្វើឲ្យតើគ្នាគូលៀបទៅមាត់យើងគឺប្រហែលជាមានសំណើតុនហ្មងតើគ្នាធ្វើឲ្យអ្វីមាត់យើងតុនអត់ឲ្យមាត់តើគ្នាប្រហែលសំខាន់ណាស់អត់ឲ្យមាត់តើគ្នាខ្មៅតើគ្នាជាមួយនឹងក្រែមចាក់លីក្លូរបស់យើងកាន់តែលាបស្បែកមាត់តើគ្នាកាន់តែតារសាអីមានសារធាតុប្រឆាំងជាមួយនឹងអុកស៊ីតកម្មនិងមានសារភាពក្នុងការព្យាបាលរបបមាត់តើគ្នាទៀតអញ្ចឹងចាំបាច់របបមាត់ស្អាតកុំភ្លេចជាមួយនឹងក្រែមចាក់លីក្លូណាតើគ្នាខ្ញុំពិតជាហួសចិត្តជាមួយនឹងអត្តចរិតរបស់អូនស្រីល្អហួសខ្លាំងមែនតើហ្មងវាជឿមួយដែលនឹកស្មានដល់មកតើគ្នាខ្ញុំនឹកស្មានដល់ថាល្អហួសធ្វើចរិតបែបនេះទេជាពិសេសដាក់ខ្ញុំដែលជាបងបងរបស់គាត់ដាក់ចុងគុកដាក់អាមីដែលជាបងបងរបស់គាត់អញ្ចឹងណាអ្នកទាំងអស់គ្នានិយាយទៅរឿងហ្នឹងគឺអញ្ចេះដំបូងហ្នឹងគឺអឺអឺហ៊ីចាយក៏ដូចជាចលាប្រាប់ថាអញ្ចេះថ្ងៃហ្នឹងគឺមានការបើកបង្ហាញល្អហួសអូនស្រីល្អហួសដែលជា BA របស់យើងគឺតាក់ទងជាមួយនឹង Grab JL ខ្ញុំក៏បានទៅចូលរួមទាំងអស់គ្នាទៅចូលរួមដើម្បីថតបង្ហាញអញ្ចឹងណាមានណាទាំងអស់គ្នា គ្រាន់តែទៅដល់ភ្លាមតែភ្លាមដឹងល្អហួសធ្វើមិនដាក់ពួកខ្ញុំអត់គឺតែអាគ្នាល្អហួសគ្រាន់តែឃើញយើងភ្លាមគឺអាញឹមរស់រាយរាក់ទាក់សាពះជំរាបសួរយើងនិយាយទៅធ្វើដូចស្គាល់យើងពីអង្ការអញ្ចឹងតែអាគ្នានិយាយថាគឺគេរុំទុំខ្លាំងមែនតើមកតែអាគ្នាសំខាន់ណាស់គឺគេផ្ដល់តម្លៃឲ្យបងបងហ្មងតែអាគ្នាហើយគេធ្វើការញឹមរហូតស្រស់ស្រាយរហូតរស់រាយរហូតតែអាគ្នាអត់មានចងចាំអត់មានអីទេហើយស្អាតខ្លាំងមែនតើតែអាគ្នារឿងរូវគេកពស់កពោគេស្នាមញញឹមគេគឺស្អាតខ្លាំងមែនតើអញ្ចឹងមកមានទំនួលខុសត្រូវចំពោះការងារទៀតនិយាយទៅគឺរសារចំពោះបងអូនស្រីល្អហួសខ្លាំងមែនតើហ្មងគាត់ចេះរកលុយតាំងពីក្មេងសំខាន់គាត់គឺជា idol របស់ខ្ញុំមកតាគ្នាហើយមានរៀងស្អាតនិយាយទៅគឺជាបបរកញ្ញានៅក្នុងចិត្តខ្ញុំហ្មងតាគ្នាអូយឃើញផ្ទាល់បង្ហាញពីអត្តចរិតរបស់ល្អឃើញឃើញអត្តចរិតល្អហួសផ្ទាល់មិនដឹងថាគឺជាកូនស្រីក្មេងស្រីដែលល្អខ្លាំងមែនតើទទួលការអប់រំបានល្អខ្លាំងមែនតើហ្មងអត់ភ្លេចទេនឹងដាក់គ្នាជាមួយនឹងក្រែមចាអលក្លូរបស់យើងក្រែមចាអលក្លូរបស់យើងគឺមានពីរពណ៌មានជាមួយនឹងពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូកណាអ្នកគ្នាសំខាន់ពេលដែលលាបទៅក៏គឺផ្ដល់សំណើមបានមកបានល្អខ្លាំងមែនតើចាំមើលណា ធ្វើឲ្យតើគ្នាគូលៀបទៅមាត់យើងគឺប្រហែលជាមានសំណើតុនហ្មងតើគ្នាធ្វើឲ្យអ្វីមាត់យើងតុនអត់ឲ្យមាត់តើគ្នាប្រហែលសំខាន់ណាស់អត់ឲ្យមាត់តើគ្នាខ្មៅតើគ្នាជាមួយនឹងក្រែមចាក់លីក្លូរបស់យើងកាន់តែលាបស្បែកមាត់តើគ្នាកាន់តែតារសាអីមានសារធាតុប្រឆាំងជាមួយនឹងអុកស៊ីតកម្មនិងមានសារភាពក្នុងការព្យាបាលរបបមាត់តើគ្នាទៀតអញ្ចឹងចាំបាច់របបមាត់ស្អាតកុំភ្លេចជាមួយនឹងក្រែមចាក់លីក្លូណា ហើយការងារឡើងប៉ុណ្ណាណាហើយមកធ្វើកលិតការចលោទៅការងារពួកណៃគាត់តែស្មានស្មានទៅបានហើយអានេះនំមែនតើណា និយាយទៅគឺជារឿងមួយដែលដឹកស្មានដល់ខ្លាំងមែនតើអ្នកទាំងអស់គ្នានិយាយទៅកំឡុងពេលដែលចុងគុកកំពុងតែរាំអ្នកទាំងអស់គ្នាបានធ្វើធ្លាក់នំខេកក្រែមចែអលមួយទាំងអស់គ្នាខេកហ្នឹងគឺធំខ្លាំងមែនតើហើយចលៀបគាត់រៀបចំមកដើម្បីធ្វើ photo shoot អញ្ចឹងណាប៉ុន្តែឥឡូវនេះអត់ទាន់បានថតផងធ្លាក់កពប់ឡើងពេញហ្នឹង នេះគេយកចែមានតែរាប់ទៅបក អើយថ្ងៃនោះអ្នកធ្វើកពប់ខ្លួនឯងធ្វើ តែ កពប់ អានំនឹងនំមែនតើណាមិនចូលឯណាហើយពួកណៃមិនចឹងអូន នេះគេរាប់បកម៉ាញ់ហ៎ ហើយទៅណាគេធ្វើមែន ឥឡូវចាំឆែកមិនថតឲ្យតាណាគេថត កាមេរ៉ាលើស្ងល់ហ្មង ហើយការងារឡើងប៉ុណ្ណាណាហើយមកធ្វើកលិតការចលោ អូទៅថតដែរ ប្រឡាក់នេះបាទ ហើយបានឯងថតសល់តែ1000នេះ ក្រែមដឹកបាត់ទេ ទៅបាត់ហើយហ្នឹង មិនស្អាតទៅ ពួកណាខាងមករៀបការ នេះក៏ដល់ហើយផយក្រោយ របស់អញមិន និយាយទៅសេតខ្លាំងមែនតែនមកតើអគ្នាសំណាងហើយដែលចលៀបនឹងអូនល្អហួសគាត់បានថតបានបន្តិចដែរតើអគ្នាតែធ្វើមិនបងប្អូននៅអត់មានចេតនាធ្វើឲ្យក្រែមនឹងធ្លាក់ទេគឺមីគុកគាត់វារំទៅវាថយក្រោយបន្តិចទៅមានណាអកសើធ្លាក់បដ ாய் ហើយនេះគឺសភាពក្រែមយើងមុនពេលមានបញ្ហាអញ្ចឹងតើអគ្នាឡើងស្អាតខ្លាំងមែនតែនដោយតើអគ្នាឃើញអញ្ចឹងក្រែមចាក់លិបក្លូបយើងគឺមានពីរពណ៌មានជាមួយនឹងពណ៌ផ្កាឈូកជាមួយនឹងពណ៌ទឹកក្រូចដល់តើអគ្នា OK ដល់តើអគ្នាណាអភ័យទីក្នុងការដល់តើអគ្នាជាមួយនឹងក្រែមចាក់លិបក្លូរបស់យើងក្រែមចាក់លិបក្លូរបស់យើងមានពីរពណ៌គេទៅគឺប្រើឡើងអស់ហើយដល់តើអគ្នាសំខាន់ណាស់គឺមានទូរទស្សន៍ក្នុងការព្យាបាលប្រមូលមាត់ពេលដែលលេបទៅបើតើអគ្នាឡើងក្លូមានសំណើមហ្មងមើលតើគ្នាឃើញមាត់ខាងក្រោមមិនចឹងមកឡើងគីឡូឡាលងខ្លាតហ្មងតើគ្នាសំខាន់ណាស់មានសារធាតុក្នុងការព្យាបាលប្រមូលមាត់លាបតើឲ្យមកតើគ្នាប្រហែលឲ្យមកតើគ្នាហ្នឹងខ្មៅតើគ្នាសំខាន់ណាស់ទាំងអស់គ្នាពេលដែលលាបទៅគឺជាប់បានយូរខ្លាំងមែនតើអញ្ចឹងចង់បានប្រមូលមាត់ស្អាតហើយបដូរពណ៌មាត់ទៅតាមស្ថានភាពនៅក្នុងមាត់របស់យើងកុំភ្លេចជាមួយនឹងក្រែមចាក់លាបគីឡូណា Unboxing ធៀបការចំណិចបងគ្នាគាត់សេឈ្មោះគីគៀពីរដងនិយាយទៅមានអាគេចង់ទៅការចំណិចមួយខ្ញុំអត់និយាយទៅបានធៀបពីរបានធៀបពីរនិយាយទៅធៀបពីរខ្ញុំយកសង្សារខ្ញុំទៅដែរអីតែគេឲ្យធៀបពីរហើយនេះមានឃើញអត់អូនេះនេះត្រូវភ្លើងឃើញតែអស់គ្នាគឺបំផុសលក្ខណៈថាអប្សរាខ្មែរណាបងប្អូនហើយគឺមានបំផុសកំណត់តាក់តងទៅនឹងខ្លោងទ្វាររបស់ប្រាសាទយើងទៀតណាបងប្អូនមានគេហៅថាមានផ្ដែមានតសពេជ្រអាសំខាន់គឺមានគោមផ្ការំដួលដែលជាផ្កាតំណាងជាតិរបស់ខ្មែរហើយកូនកលាឈ្មោះពិសតកូនក្រមុំឈ្មោះម៉ាណិចអូនេះគឺសមស្វត្តដែលយើងត្រូវចងដៃអឺ photo album របស់គាត់ហ្មងធ្វើជាសភៅទាំងអស់គ្នាគឺកញ្ចក់ចាក់អញ្ចឹងតើគ្នាស្អាតอ่ะអូគេអត់ធ្វើបុកលាក់ផង OK ដល់តើគ្នាអូរូបនេះស្អាតដល់តើគ្នារូបនេះមានអារម្មណ៍ថារូបនៅពេលដែលគាត់ធ្វើកម្មវិធីផ្នែក 2B ហ៎ស្នាមញញឹមពេញដោយក្តីស្រឡាញ់អើខ្ជើតាឃើញមុខខ្ញុំម៉ាត់អលងអត់ដោយសារតែខ្ញុំប្រើជាមួយនឹង BB UV បើ MN ណាតើគ្នានិយាយទៅ UV MN ណាមាន SPF 50 PA បូក4ដងលាបទៅក៏លងទៅចាក់ស្បែកមកខ្លាំងមែនតើហ្មងការពេលកណ្ដាលថ្ងៃបានល្អខ្លាំងណាតើគ្នាបន្ទាប់មកទៀតគឺយក apply ជាមួយនឹង BB MN និយាយទៅគឺធន់នឹងទឹកធន់នឹងញើសបិទបាំងស្នាមយើងបានល្អហើយមុខយល់ឡើងម៉ត់ហ្មងណាទាំងអស់គ្នាជាមួយនឹង BB យើងចង់បានមុខស្អាតប្រើមកគូនឹងទៅបងប្អូន។